ឯងទៅម្ពឹងទិញបើខ្ញុំលក់បោះដុំវិញហេមានអ្នកបោះដុំឯងទៅដឹកម្ពឹងវាស្អាងបោះដុំឯងមកបាច់5,000ឯង6,000ដឹកអ្នកលក់10,000ចយម៉ែទិញឡានការ៉េមួយជឿជឿទេហូនជឿទេមិនមែនតាអំពើស្អាងផ្អែមផ្អែមអ៊ំដល់ពេលធ្វើអត់ដល់កាប់យកមកគាត់ទៅលឺផ្អែមទេទឹកពុំក្នុងគាត់ឡើងឡើងទៅនេះទៅលោសទៅគេសាប់ដល់ពើអស់ព្រមព្រមចាំពួកនាងយកពីនុកមកណាគាត់ខាយទឹកមកទៀតទឹកឡើងជ្រោកមកព្រោះស្អាតអឺស្អាតអីធប់លេងបាល់ឥឡូវហ៊ានកក់សំដងបាល់នេះនេះបាល់ទុកមកគាត់ទុកហាត់នេះនេះគាត់តែកក់សក់ឡាយដែរលោកព្រះចឹងហើយគ្រាន់តែជួអាចឲ្យឡាយដែរនោះឯងឯងជួអាចឲ្យឡាយទេមែនអអញគាត់កក់ឲ្យឡាយកក់ឲ្យអស់ចងរាយចេញទៅផងហើយដល់ហ្នឹងហើយកក់ឲ្យអស់ចងរាយហ្នឹងមកលេងចាញ់រហូតកក់កន្លែងស្រីអង្គ្រះចងរាយឯងទៅមកដល់នេះកក់ទៀតទៅចេញកក់ឡាយកក់សក់ឡើងអស់ចិត្តហើយទៅមកកក់នេះអត់ហ៊ានឯងអត់ដៃកក់ហើយស្រែងងអញស្រែហ្នឹងហើយអាក្រុងមិនមែនស្រែធម្មតាទេចុះមកប្រហែលជា30គីឡូទៀតស្រែហ្នឹងស្រែងងវាល្មមងងព្រោះចុះមកឆ្ងាយដែរអ៊ូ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 បងអួតអីគេហៅថៃពីតាំពេញឃើញកំ plauk ថៃគេអាពេញពួយកំ plauk ឡើងថាអូអាដើមអីគេអានោះឃើញកំ plauk ដើមអីគេអាទៅអាយមួយនៅក្បែរយើដើមនោះស្ទៀលហ្នឹងអានោះអាដើមស្ទៀលផ្លូវចូលឆ្នាំចិនហើយធ្វើហើយយកឆ្នាំចិនហ្នឹងឈូកឡើងស្អាតហើយដៃអសនដាក់អត្រាមាវិញតែដោយដូចឈ្មោះដៃអសននៅស្រុកណាអូននៅស្រុកកំពង់របែកខេត្តដរមន្ជ័យស្រុកពីមជើអកិនញោមនៅស្រុកនេះបងកនដាច់ស្រុកក្រាំងរយងភូមិក្រាំងរយងស្រុកកូនដែកកូនដែកភូមិនេះភូមិក្រាំងលាវនេះអាយដងធំម្ដងនេះមើលហើយអាបលឺអាក្រៃបលឺក្រៃលឺមើលហើយពងទៅទូរស័ព្ទឆាតអាពីគេកក់សក់ឲ្យបាត់សើហ្នឹងហើយងាប់បាត់ទេសូបាទទៅកក់គេហើយ3ដងចឹងមិនចឹងមើលបងមើលឥឡូវមកឥឡូវម៉ោង3យោទៅទៅម៉ោង2អើទៅទៅម៉ោង1ឥឡូវម៉ោង3ម៉ោង3 3ម៉ោងមកដល់ផ្ទះយូរហើយមកដល់ផ្ទះយូរដល់10នាទីជាងបងនិយាយភុកគ្នាសំយូគេធ្វើខ្លាំងនេះណាគេម៉ាសាក្បាលម៉ាសាគេហៀនអាងកាយហៀនអាងកាត់ទៅកាត់សងទៅអបលឺហើយមើលក្រហៃមើលក្រហៃគេក្រាស់ច្រើនអើយបាយបាក់ក្រាស់គេតិចដកគេចេញដកចិត្តទៅហើយអ្នកកាសអ្នកកោថ្ងៃណាវាយទៀតបងឈប់លេងហើយលេងទៅពេញហ្នឹងទៅវៀតណាមឥឡូវទៅវៀតណាមឥឡូវអើចងសក់ឬអាគូហ្នឹងហើយកប៉ោយអើចងទីតុយ
នៅណាមកពេញបងនេះសមឡេះសោកាមេរ៉ាទេពើមាសកក់កក់ពុកមាត់វាផងពើមាស10ចិត្ត10បេះដូងកក់ឲ្យបាត់ទាំងរៃមកទាំងរៃវាពេញខ្លួនឡើយទេផ្ទះអ្នកណាហ្នឹងអាចតែមានមេក្រូមិនទេបាត់ស្អីគេទេមើលបុរាណសមទៅកោចេញទៅអូនៅណែនៅត្រូវជាងកោណាអីបងអើយលោកជាងដូចជាងអូនឯងមិនកោកើតឆ្ងាយយ៉ានៅព្រៃមែននៅព្រៃវែងមែនអានៅព្រៃវែងមកបែរទឹកឡងមើលបានមួយខែមកខ្ញុំស្រាប់ឲ្យមើលស្វីងមេះអីដល់ឈីងស្វីងអីដើរទៅនេះយកអូផ្លិចគេឡើយចូលខ្សែព្រៃវែងព្រៃវែងអាជីមផ្ទះនេះអាជីមរៃងក់អប3អណ្ដលចូលអ្នកលឿងបងដល់កោហៅសវណ្ណទៀតដល់កោឯងបងកោដាច់តោះបង3ស្មើអត់ហ៊ានទេបោះចូលមកណាហ៊ានខ្ញុំតជួយសុកអីបងចាញ់បើគេពេកហូតមកហោហូតមកសែបហាប់ជាគុណទៅសងសឹកគេវិញកុំលួចលុយថាលេងទេថាឈប់លេងទេមនុស្សពុំចាប់ម៉ូតមានកក់នេះឃើញម៉ូតស្អាតទេអឺមានអីពុំម៉ាក់ឃើញបងនៅពីមជើចូលឆ្នាំចិនផឹកជុំគ្នាប្អូបងនៅពីមជើចូលឆ្នាំចិនផឹកជុំគ្នាអូនញោអត់ហ៊ានផឹកទេបងបងនៅភូមិកាំងកយ៉ងមែនអាយដលអានេះអាយលេងមោះនេះអាយចាញ់ហ្នឹងអសើចុយថាលឺមកទេញោមអត់មកទេថាមកទៀះនេះពងអាចាំតែងខ្លួនទៅថតបូរាណនៅណាបងអូនប្រុសថតនៅនេះបងរឿងបុរាណដែរតែរឿងមកត្បូងចូលងប់អពតអឺអញយល់ទៅមើលច្រើនហើយចង់អញ្ចឹងខ្ញុំតឲ្យ4ហ្នឹងហើយតឲ្យ4មកលេងតាបាច់តែ4ណាមួយស្មើលេងលេងកើកដល់បាយដាក់ទៅសុបបាយដាក់ទៅសុបអីមកតែជ័យឌីវីតនឹងអញហើយខ្ញុំមកឃើញមើលអាយដបងស៊ុបប៊ឺណេម៉ាតិចទៀតទៅជាស៊ុបប៊ឺកូនឆ្មាហើយព្រោះមើលមុខអនាគតប្រពន្ធបងកាចណាស់ហ្នឹងហើយបងអើយរងឯងស៊ុបប៊ឺណេម៉ាឥឡូវលែងស៊ុបប៊ឺណេម៉ាហើយស៊ុបប៊ឺកូនឆ្មាហើយព្រោះមើលមុខអនាគតប្រពន្ធបងកាចណាស់ហ្នឹងហើយកាចហើយបានលេងបានមែនអូនហើយតែថាមកផឹកណេះមិនឃើញមកចាចាំដល់ណាសើហើយកុហកជួយខ្ញុំនិយាយលេងតើបងបងនិយាយលេងណាតើអូនខ្ញុំវាយឆ្កែអស់ពីជួយបងតើហុយអូនតើហុយនឹងដុំណាបងនៅដុំណាតើហុយមើលជីវិតកូនទី4ធ្វើមុខចឹងដូចនេនទុំបងអាយ៉ានេនទុំបងអាយ៉ាមានប្រពន្ធល្អហើយក៏មានស្រីប្រវាន់ទៀតបាទបងបាទស្ទេនឹងគ្មានទេមានស្រីណាបងនៅស្រឡាញ់បងខ្ញុំតែខ្ចោឃើញកាត់រហូតសក់ឃើញកក់រហូតណាហ៊ានលេងបងស៊ុបប៊ឺណេម៉ាបងលេងកើតទេសោះឈ្មោះអើយ
បបគួតឈ្នះគេបបគួតទេខ្មោចអោយទៀតខ្មោចអោយបបគួតបបគួតហ្នឹងខាងគេខាងគេបាក់ជើងមួយទៀតអស់ខ្លួនបាក់ជើងអឺខាងខាងគេហ្នឹងរីអាចទៀតបីយប់ទៀតគេមានកម្លាំងលេងទៀតចាំស្គាល់អូនសិនបងឈ្នះបានម៉ាណាអត់ហៅបងទៅហងហើយដល់ឡាទៅណាមកទៀតវិយាឲ្យនឹងពីកេះមកហើយនេះវិយាទាំងធុលអញមានទិញសាច់នេះអីមកនិយាយទៅផ្ទះនេះមានដំបៅសម្រាប់ទុកខ្លែងហេតុទៅទៅដេកកក់នៅណាបើមិនរឹសពងឡាយឈូអស់តែមើលសក់នេះតើទីវៃមុំទៅបង5 6ហើយអើយតអូមកនេះស្អាតទេនេះអាស្អាតអូយម៉ែធ្វើតែយប់ណាអត់យកសប្រៃទៅឡើងយកសប្រៃមកទៅអត់ហៅបងទៅផងអើអាសើបងចង់ទៅអត់មានណាហៅបងទៅកប់សេរីនេះមកអរគុណអូយម៉ូតនេះស្អាតណាស្អាតបើសិនគេអឺបើសិនគេរើធ្វើក៏អូនអត់ចេះធ្វើទេម៉ូតសក់នេះហ្នឹងហើយស្អាតមែនហើយម៉ូតសក់នេះពួកសំអាងការឈួតឈួតអំផ្លែនវ៉ៃចេញពីក្រយអូនដាក់ពីលើហើយក្រយអឺអើយគាត់នៅថ្ងៃជាទេស្វីងបងញាតចោះស្រីក្មេងនៅប្រាំវិហារកាលអូនឯងមកលេងបាល់តាក់តឹងនោះសួនញាតឯងអញ្ចឹងបងអូហេមិនបងឥឡូវគេទៅណាបាត់ហើយបងអញ្ចឹងដុតអូនទៀតកូនពីដែរជួយលឿនលឿនយឺតណាស់បងនៅបងនៅក្បែរភូមិស្មាត់ឌុកអូនៅពាំងពៅអូយពាំងពៅណែនៅអីពៅប្រៃញាតបាបងឡៃខ្ញុំហៅប្រាដល់អីអីនិយាយដើមមិនឃើញអឺមែនចុយស្អាតណាស់ឡើយបងអើយចុយអើយស្អាតយូរអត់ដឹងនេះមកអាយដងក្នុងឯដងហើយមើលដេកយកដេកហើយណែអើដេកនិយាយដេកឆាតហើយមកដេកដេកឆាតហើយហ្នឹងឆាតខ្ញុំហ្នឹងមិនដែរឆាតដែលដាក់មេដៃមកមួយហ្មងចឹងគេអើយស្អីស្អាតអើយគេក្រាស់ច្រើនចេះរ៉ាអេអានេះអើយឥឡូវគេឡើងរៀងអេអានេះចឹងអើស្អាតអេអានេះអើយឥឡូវបាយឡើងហៅថ្ងៃបានហើយបងហៅបានអើយអញជិះឲ្យឆាយមកទៀតចាប់ត្រីយល់ហើយហើយលៀបពណ៌ឲ្យគេលៀបពណ៌អាចហ៎អឺមកលេបសក់មកអាចទៅបាច់ថនខ្ញុំហ៎បាច់ថនខ្ញុំក្រាប់បងតូចបាច់ថនខ្ញុំហ៎ថនសក់អញនេះអស់បាច់ថនខ្ញុំទៅណាហើយខ្ញុំនៅកន្លែងហ្វេបងចុះឥឡូវហ្វេប្រែនមែនហ្នឹងហើយជួយនេះឥឡូវហ៊ានគេហ៊ានឡើងចូលមកបងចឹងនឹកក្រាស់វិញហ៎អ្នកក្រាស់ពេកអ្នកស្រីអ្នកស្រីទៀវពេកអ៊ីអ្នកស្រីទៀវពេកអ៊ីណាមើលអ៊ីណាអត់ឃើញគេស្អាតចឹងនេះយើងកញ្ចៅនេះបែរដល់ស្រាប់ហើយអីយាយតែឃើញគេស្អាតចឹងនេះយើងវាអត់សូវហ៊ានបែរដល់ស្រាប់កញ្ចៅចឹងកញ្ចៅថោកហើយអាយនេះអាយចេះរ៉ាប់ចេះរ៉ាប់ផឹកខ្ជាគេមែនតែគេស្អាតគេស្អាតហ្នឹងឯណាមានណាបងមានណាយាហ៊ានអាយទីដល់ហើយនេះមើលប្រហែលនិស្សិតហ៎អាយនិស្សិតក្តាប់លោហៅលុយបានទៅកេះអូនម្ល៉េះណាអាយចង់កេះចង់ទៅសក់សក់ក៏គេឡើយឡើយលីបងចង់លោទៅអែបតិចតិចអីហ្នឹងនេះឥឡូវមកនេះអាទៀវឲ្យ3កវ៉ាត់មើលសុំមើលមុខគេមើលបងខានមើលមុខយូរហើយយេតែខូវីដអូហ៎
call ấy không nhưng tay đang lỡ có ngày muốn xa tới cho mà giá từ sao mà mình đi fly và tiêu khó xin em bốc ai mới mưa tiêu cho đấy à mưa khơi hết on làm miếng khơi nhộn khơi ăn hận hay chơi nè mưa chưa có bắn nực đấy à chó đó bà đấy cái cho mưa vải lai ai đi lưu với là lưu ban bàn đẩy là chập hiện ai thi về vậy tập quân niệt rồi giáp niệt mình tịt kháng xây nè bèo phía xua rồi ai lâu mình tay phía nhà lôi ỏi chai tế môn à xa ai lôi xây có xây ấy thôi là lấy tay phụ mà nơi người về hồi xa à xa anh cắt sọ à bị lớn anh tranh có mỗi tròn thôi đi super nê má lên bao cài rồi nhỉ ấu nè ai bước ba lên hát hỏi cái ô lên mất hãng rồi dài một tiếng trời ồ yên được hai người trẻ ở hai phút nữa em mất bong anh bong anh lùm lùm mà ôi nó bong anh lấy hát nơi phải về nhỉ hát cho em hát đây mới tí anh tao bên anh còn bay ai từ cá cam mọi người bay nhông về nhá hai và cá sự không ai vậy anh chúc tôi ra bao anh đi ba lo nó sẽ sẽ lên rồi cái chẳng mang được dòng chứ cái này đi nó càng ngày nào ngày này ơi mọi người chết cay bây giờ đi khai tên là mau không đi khai tên mọi người chạy ai vô xa rồi ai quay bóng phở ai tính ơi đi phèm đó phía lụ với nhất nhà lôi thẳng với nhau ôi tổ chiếc ôi bạt bong phải tinh ơi đi làm bảo phía tinh ta sai mà sai thằng lại bảy mươi mươi trong lần lãi 70 trong lần lãi dần so rồi không so rồi bảy mươi tới nhà ôi bảy ba là một mình này ý ai thua kia đi thua á nha cái nào mà đây ô đi ăn đi ăn đi ăn cho nó nè ta sẽ ăn e đi chơi ừ cho có lâu bán nó vâng cho cái này 100 này này bye bye kia này bây giờ tôi chẳng liên lên chiêm ngọt đó bán xoay mau hay nâng ở xu tế hình điếm mới khuất lại xong khuất môi mà hai ngoài em mới tôi phải mũi hiền cọ hai mũi cọ hai hay cọ sao hai mũi thật một cái chờ rắm nước mũi hua xa tia tới đo xa tới hồi hai ôn tớ tam chơi tiêu mến đâu tam một tiêu mến rồi người thoát tập châu này thôi chứ không châu này ca rồi châu không tiêu về mấy đi ba em mua tập bán rồi mà ai đây lấy giúp tao bán rồi mua tư liệp bỏ sọ mẹ bỏ ba liệp bỏ sọ đó ôn liệp bỏ sọ liệp bỏ lươn mẹ mình lươn ấy chặt khối mua gì xa to thế kia khi chất cho là ngon này thì ở kia ban thôi mà xúc có là mấy thấy là cà chở nó lại nè cà chở nó lâu ê hai nói mũi tao mày mũi tao mũi đô ao rồi tục vậy con sơn cái dụng năng nè nè tao mới chơi tao chơi mới chơi bạn bong pê na ca hai ông bạn bong bạn pê ca em hai bong ở đây bong tao chơi hết nè tao chỉ làm phong cái hai thôi đặt tâm đấy mới vô sao bong rồi bong không mơ cái mày hả bong chăm chăn bong nhưng mà score facebook bong
นี่เออกะเตียวตะส้มบ่าวขมายขมายชื่อตีลตีดอ๋อน้อบ่องខ្ញុំស្គាល់បងស្គាល់ផ្លូវទៅកោះស្គរនឹងស្គាល់ចិត្តដល់កោះស្គរផែតគេមកយកទូរស័ព្ទមកមកចូលទៅទឹកញ៉ាំសបុកហើយអានេះវាត្រាំបងដឹងហើយយត់បងមុខលើយហីអាអាអាសម្រាប់ដុសមុខនេះគឺមានសម្រាប់ដាក់កន្លែងដាក់តែពេលហ្មងដុសហើយហ្មងហ្មងយកវាទៅដាក់នៅកន្លែងដើមព្រោះថាបងឯងដុសហើយបងឯងទុកកន្លែងដាក់ថ្នាំដុសថ្មអញ្ចឹងវាប្រឡាក់អស់ហ្នឹងយូណូបេប៊ីសុំមកឲ្យលើវិញកានណាបងនៅព្រៃវិញអូនបងឮថាសែតលើមិនសบายចិត្តអូក៏សែតរឿងផ្សេងដែរមែនសែតរឿងផ្សេងដែរស្វីណាអូណាគេអាគីចុះមកយ៉ាគេអឺមានសាកានេះមកលោកគេប្រាប់អីប្រាប់នំចងដៃហ្នឹងចាំកាត់ទៅដៃប្អូនឯងកាត់ឯណាហើយកាត់ឯណាហើយហាកាត់ឯណាហើយកាត់ឯណាហើយអញមកដល់នេះមកដល់កំពង់ថ្មអីមកមកលឿនមែនលឿនមែនញ៉ាំអីញ៉ាំកាហ្វេមកកែវទៅចាក់សិនឡានតិចអញជិះទៀតអើឡើយអញជិះទៀតអើឡើយហើយនៅណានេះអ្ហ៎ໃບແວງໃບແວງໃບແວງຫ້າໃບແວງຊວນລະວ້າວດອລະເປັນໃບໃບເມືອງຄົນນີ້ບາໂອ້ໂຫໃບແວງຫ້າໃບແວງບໍ່ໂອ້ຍເອີ້ຕາຫ້າວອ້າຍອີ່ອັນນີ້ហើយអានេះអាឡូវឯងទេមើលឯងទៅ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 អានហ៊ានហៅកីឡាករស្រុកខ្មែរស្រុកខ្មែរគេរវល់ម្លឹងម្លឹងទៅការយើខាតឃើញគេទៅអញនិយាយយាយអាយ៉ាចុះអានេះលុកអត់ចង់លុកអត់នេះវាណាលុកយ៉ាងដប់ណាលុកយ៉ាងដប់អីណាខ្លាញ់ជីអេណាម៉ែខ្លាញ់ជីអេណាប្រហែលទុកលុយកៅហ៎ជីអេ30000ជាងណែន20000ជាង30000ហើយជីអេទុកលុយជីអេទុកលុយកៅមានលុយណាអូជីជីអេអាក្រោយនឹងបន្ទីអេអូបកាច់ជីអេដែរខ្ញុំការហៅអញ្ញាតយីអានេះយីអានេះចាំមកគៀនរោអញលើដៃបើស្គាល់អាមស្គាល់ម៉ែអាមស្គាល់ម៉ែឡើងបងមែនបងដែរអញនិយាយណាអញនិយាយណាងាយពេកងាយពេកអ្នកលឿនលែងលែងមានលុយផឹកអាមស៊ូនដែរណាការពុតរោសឯងការដែរណាហ៎ការបីអីការខែការបីអីការខែនេះការខាតអើយការចំណេញណាខាតបានចំណងខាតមែនអញខាតហ្នឹងកោហាងប្រពន្ធបានចំណងដៃមែនបានចំណងដៃ20លានហ្នឹងអី
khư ơ thằng anh mới nào tao thằng anh tao đã bong bong anh mò bà mò đã mò bà mò nằm mà khơi nè mò bàn xa rồi nè thằng bài bè em bọn thằng bài bè em thằng bài bè em bọn thằng bài bè em thằng anh phật chìa phật chân mà dìa ơ trong bì rồi kè nè ครับคนครับคนครับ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 
Cậu bán em lấy thôi. Bán. Bán.